ចាស់ដល់ឡែកនេះវិញនៅអំឡុងពេលជំងឺកូវីដ-19កំពុងតែរីករាលដាលបានហើយបង្កឲ្យមានវិបត្តិជាច្រើននោះប្រជាពលរដ្ឋនៅក្នុងខេត្តកំពតវិញបានងាកមកចាប់អារម្មណ៍ចាប់យកនៅមុខរបរចិញ្ចឹមត្រីសមុទ្រនិងត្រីទឹកសាបកន្ធាបង្កងកង្កែប កាន់តែច្រើនឡើងព្រោះងាយចិញ្ចឹមចំណាយដើមទុនតិចមានទីផ្សារល្អនិងឆាប់បានទទួលផលនោះដែរអ្នកស្រីវ៉ាន់គឹមហៀងម្ចាស់កសិដ្ឋានដំណាំដូងនិងចិញ្ចឹមត្រីស្ថិតនៅក្នុងភូមិកោះចំការឃុំបឹងសាលាខាងត្បូងស្រុកកំពង់ត្រាចខេត្តកំពតបានឲ្យដឹងថាការពីដើមឆ្នាំ2020នេះអ្នកស្រីបានចាប់ផ្ដើមដាំកូនដូងនិងជីកស្រះអមសងខាងជួដើមដូងនេះ ហើយក្រោយមកទៀតអ្នកស្រីត្រូវបានមន្ត្រីកសិកម្មណែនាំឲ្យចិញ្ចឹមត្រីនៅក្នុងស្រះជីទាំងពីរនេះជាជាងទុកចោលដោយទំនេរនោះនៅពាក់កណ្ដាលខែសីហាឆ្នាំនេះអ្នកស្រីបានសម្រេចចិត្តទិញកូនត្រីអណ្ដែង 60,000 ក្បាលនិងកូនត្រីប្រាចំនួន20,000 ក្បាលមកចិញ្ចឹមទាំងមិនបានឆ្លងកាត់សាលានិងវគ្គបណ្ដុះបណ្ដាលជំនាញអ្វីសោះម្ចាស់កសិដ្ឋានរូបនេះបានដឹងទៀតថាម្ដងពេលនេះជាង3ខែហើយត្រីអណ្ដែងនិងត្រីប្រាអាចល្មមចាប់លក់បាននៅភាពជោគជ័យនៅក្នុងការចិញ្ចឹមត្រីទាំងពីរប្រភេទនេះអ្នកស្រីក៏បានទទួលបង្កាត់បង្ហាត់បង្ហាញចាំបន្ថែមពីមន្ត្រីកសិកម្មអំពីការចិញ្ចឹមនិងបង្កាត់ពូជបង្កងទើបអ្នកស្រីបានចាប់យកមុខរបរ
បង្កាត់និងទិញកូនបង្កង200ក្បាលថែមទៀតមកលេងអមនៅក្នុងស្រះដែលទំនេរនោះលទ្ធផលនៃការបង្កាត់ពូជបង្កងក៏បានទទួលលទ្ធផលជោគជ័យជាក់ស្ដែង 90% ហើយអ្នកស្រីក៏នឹងបង្កើនការចិញ្ចឹមនិងបង្កាត់ពូជបង្កងនេះឲ្យកាន់តែច្រើនជាងនេះទៅទៀតនាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពតលោកសសុរិនបានឲ្យដឹងថានៅអំឡុងពេលនៃវិបត្តិ COVID-19 បានជំរុញទទួលបានការជំរុញពីសម្ដេចតេជោនិងឯកឧត្តមរដ្ឋមន្ត្រីផងនោះប្រជាពលរដ្ឋខេត្តកំពតកាន់តែច្រើនងាកមកចាប់យកនៅមុខរបរចិញ្ចឹមត្រីសមុទ្រនិងត្រីទឹកសាបង្កងកន្ធាយកាន់តែច្រើនព្រោះមានទីផ្សារល្អចំណាយដើមទុនតិចឆាប់ទទួលបានផលមិនប្រឈមទៅនឹងការខូចខាតការខាត់បងនោះអំឡុងពេល COVID-19 នៅខេត្តកំពតមានតែចិញ្ចឹមត្រីឆ្ពង់ចាត្រីតុកែចំនួន650បែចាហើយមានស្រះត្រីចិញ្ចឹមលក្ខណៈគ្រួសារចំនួន 15,700 ស្រះនិងមាននៅចាចិញ្ចឹមត្រីអណ្ដែងក្នុងថង់ថ្លាផ្លាស្ទិកនោះ100គ្រួសារបន្ថែមទៀតនិងមាននៅការចិញ្ចឹមកង្កែបពន្ធាយបង្កងបង្គាលក្ខណៈគ្រួសារជាច្រើនកន្លែងដែរក្នុងរយៈពេលប្រមាណខែចុងក្រោយនេះ